បាទទូរទស្សនិកជនជាទីមេត្រីរំលឹកទៅនឹងស្ថានភាពល្អប្រសើរនៅក្នុងប្រទេសកម្ពុជាជាពិសេសគឺយើងបានទប់ស្កាត់និងរំលត់បាននៅព្រឹត្តិការណ៍3វិជ្ជាការទទួលបានជោគជ័យដោយមានការរីកឆ្លងរាលដាលនៅក្នុងសហគមន៍ហើយករណីគឺថាអវិជ្ជមានគឺយើងបានធ្វើចំនួន4លើកគឺទទួលលទ្ធផលទាំងអស់ដែលរហូតមកដល់ពេលនេះគឺស្ថានភាពនៅក្នុងប្រទេសកម្ពុជាក៏បានវិលមករកភាពប្រក្រតីមុននៃព្រឹត្តិការណ៍3វិជ្ជាការក៏ប៉ុន្តែវិធានការទប់ស្កាត់វិបត្តិ COVID-19 ដោយតម្រូវឲ្យប្រជាពលរដ្ឋរបស់យើងគ្រប់រូបប្រកាន់ខ្ជាប់នៅវិធានសុវត្ថិភាពរបស់ក្រសួងសុខាភិបាលដែលបានដាក់ចេញក៏ដូចជាសេចក្តីអំពាវនាវរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជានៅតែជាប្រសិទ្ធភាពដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងបង្កើនការគ្រប់បានមិនឲ្យមានការឆ្លងរីករាលដាលនៃវីរុសនេះយើងចាប់អារម្មណ៍ដែរបាទបន្ទាប់ពីក្រោយព្រឹត្តិការណ៍3វិជ្ជាការបានបញ្ចប់ទៅស្ថានភាពនៃការបើកដំណើរការឡើងវិញទៅលើទីតាំងសបាយភាពបាទក៏ដូចជាភាពរោគភាពយន្តបាទសាលារៀនក៏ដូចជាសរអមទីអីក៏ត្រូវបានប្រកាសដាក់ឲ្យដំណើរការឡើងវិញផងដែរនៅពេលនេះក៏យើងចាប់អារម្មណ៍តាក់ទងទៅនឹងខាងរោងភាពយន្តប្រិមត្តជាទីមន្ត្រីបន្ទាប់ពីព្រឹត្តិការណ៍3វិជ្ជាការបានបញ្ចប់គឺថារោងភាពយន្តក៏ទទួលបានការអនុញ្ញាតឲ្យបើកដំណើរការជាថ្មីហើយការអនុញ្ញាតឲ្យរោងភាពយន្តបើកដំណើរការជាថ្មីនេះគឺតម្រូវឲ្យគ្រប់រោងភាពយន្តទាំងអស់ត្រូវតែប្រកាន់ខ្ជាប់នៅគ្រប់វិធានការការពារដែលណែនាំដោយក្រសួងសុខាភិបាលជាដាច់ខាតអញ្ចឹងសម្រាប់ការបើកដំណើរការជាថ្មីនៅថ្ងៃទី19ខែវិច្ឆិកាម្សិលមិញលោកសុគន្ធធាវ៉ាន់ឆៃឡាជាអ្នកគ្រប់គ្រងនៅរោងភាពយន្ត Legend នៅឯផ្សារទំនើប City Mall បានលើកឡើងថាក្នុងនាមរោងភាពយន្ត Legend ពិតជាអបអរសាទរចំពោះការសម្រេចរបស់រដ្ឋាភិបាលកម្ពុជាដែលអនុញ្ញាតឲ្យរោងភាពយន្តបើកដំណើរការជាថ្មីលោកបានបញ្ជាក់ថាសម្រាប់រោងភាពយន្ត Legend គឺបន្តរក្សាវិធានការការពារឲ្យបានខ្ជាប់ខ្ជួនបំផុតជាពិសេសគឺតម្រូវឲ្យអ្នកមកទស្សនាត្រូវពាក់ម៉ាស់ការពារជាដាច់ខាតនៅពេលដែលពួកគេចូលក្នុងបរិវេណនៃរោងភាពយន្តជាទូទៅអតិថិជនលោកគាត់យល់ពីវិធានការរបស់ខាងក្រសួងហើយប៉ុន្តែដែលឡែករោងភាពយន្ត Legend Cinema នៅតែប្រកាន់ខ្ជាប់8ចំណុចរបស់ខាងក្រសួងគឺគ្រប់អតិថិជនដែលខាតត្រូវតែពាក់ម៉ាស់ដើម្បីចូលក្នុងបរិវេណរោងភាពយន្ត Legend ដែលខាតប្រសិនបើគាត់អត់បានយកម៉ាស់មកខាងរោងភាពយន្ត Legend ផ្ដល់ជូនម៉ាស់ឲ្យគាត់ពាក់ម៉ាស់ជាទូទៅវិធានការ8ចំណុចរបស់ខាងក្រសួងពួកយើងមានពាក់ម៉ាស់ក្នុងបរិវេណរោងកុនលាងដៃជាមួយទឹកអាកុលហើយវាស់សីតុណ្ហភាពរួមពីនឹងយើងនឹងកាត់បន្ថយចូលថាមរបស់ពួកយើងដើម្បីរក្សាភាពស្អាតនៅក្នុងហោដោយយើងធ្វើការលាងសម្អាតមេរោគជាមួយលាងកៅអីដោយធ្វើការសម្អាតកៅអីក្រោយពីចូលនីមួយនីមួយជាមួយនឹងទឹកសម្រាប់មេរោគការរក្សាគម្លាតនៅក្នុងហោពួកយើងធ្វើការបែងចែកធ្វើការបើកកៅអីលក់កៅអី2ហើយយើងបិទ2បដិញ្ញគ្នារហូតដែលសម្រាប់អ្នកដែលចូលទស្សនានៅថ្ងៃដំបូងនៃការបើកដំណើរការរោងភាពយន្តជាថ្មីនេះដែរក៏បានមើលឃើញថារោងភាពយន្តនឹងបានដាក់ចេញនូវវិធានការល្អប្រសើរសម្រាប់ការការពារមិនឲ្យមានការឆ្លងនៃជំងឺ COVID-19 រោងមិនថាលីចិនទេសូម្បីតារោងភាពយន្តផ្សេងផ្សេងក៏គាត់ដាក់នូវវិធានការដូចជាមកដល់ឃើញពិនិត្យលោកថាកម្ដៅមានអាកុលហើយនឹងតតពាក់មកបានអាចចូលបានហើយខាងផ្នែកបុគ្គលិកគាត់លក់គាត់មានការពារទាំងម៉ាស់ទាំងសងដៃអីចឹងគេគិតទៅយើងអាចនិយាយបានថាកូកាគាត់គឺល្អអញ្ចឹងបានខ្ញុំមកមើលដោយវាថាយើងមានសុខភាពនឹងឯកក្តៅពីការថែទាំរបស់គាត់មកសំណាក់យើងមានអីបងល្អតើស្មានអារម្មណ៍ថាសុខភាពល្អព្រោះអ្នកមកមើលទាំងអស់គ្នាសើពាក់ម៉ាស់ទាំងអស់គ្នាអញ្ចឹងណាហើយមានបណិតវល់កម្ដៅហើយនឹងទឹកលាងទឹកអកុលអីមានអីល្អតើបងបាទក្រោយព្រឹត្តិការណ៍3វិជ្ជាការបានបិទបញ្ចប់រាជរដ្ឋាភិបាលក៏បានអនុញ្ញាតឲ្យបើកដំណើរការជាថ្មីនៅទីតាំងជាច្រើនដូចជាបើកពហុកីឡដ្ឋានជាតិអូឡ িম ពិកការបើកដំណើរការសាលារៀនទាំងរដ្ឋនិងឯកជនទូទាំងរាជធានីភ្នំពេញនិងទីរួមខេត្តកណ្ដាលនៅថ្ងៃទី23ខែវិច្ឆិកាកន្លងនេះនឹងការអនុញ្ញាតឲ្យបើកដំណើរការសារមន្ទីរជាថ្មីផងដែរការអនុញ្ញាតឲ្យបើកដំណើរការជាថ្មីទាំងអស់នេះគឺនៅតែតម្រូវឲ្យគ្រប់ទីតាំងត្រូវរក្សាវិធានការការពារបានខ្ជាប់ខ្ជួននិងទទួលការណែនាំក៏ដូចជាការជំរុញអភិជីវរទាំងអស់គឺថារស់នៅតាមបែបគន្លងថ្មីនៅក្នុងករណីដែលយើងកំពុងតែទប់ស្កាត់និងប្រយុទ្ធប្រឆាំងទៅនឹងវិបត្តិ COVID-19 នោះ